រត់សូមគោរពនឹងជម្រាបសួរប្រិយមិត្តទស្សនិកជនហើយយើងវិលមកកាន់កម្មវិធីព័ត៌មានអភិវឌ្ឍប្រចាំថ្ងៃរបស់បណ្ដាញទូរទស្សន៍កម្ពុជា CNC ចា៎នៅថ្ងៃនេះយើងមានព័ត៌មានសំខាន់ជាច្រើនដើម្បីជម្រាបជូនលោកអ្នកហើយមុននឹងទស្សនានៅព័ត៌មានពិស្ដារសូមអញ្ជើញទស្សនាខ្លឹមសារសំខាន់នៃព័ត៌មានជាមុនសិនចា៎នៅថ្ងៃនេះព័ត៌មានអភិវឌ្ឍសំខាន់រួមមានក្រសួងការពារជាតិកម្ពុជាបដិសេធព័ត៌មានពីការផ្អាកកិច្ចសហការគម្រោងយោធារវាងកម្ពុជានិងសហរដ្ឋអាមេរិកព័ត៌មានថាមានកិច្ចសហការផ្នែកយោធាមួយចំនួនបានត្រូវផ្អាកឬក៏ប្រលុបនេះគឺជាព័ត៌មានមិនត្រឹមត្រូវហើយមិនពិតអង្គការសង្គមស៊ីវិលអំពាវនាវឲ្យគណៈបកដែលមានអាសនៈក្នុងរដ្ឋសភាបន្តចរចារកដំណោះស្រាយនយោបាយដោយសន្តិវិធីដែលក្នុងនាមសង្គមស៊ីវិលខ្ញុំសូមលើកឡើងនៅស្ដីអំពាវនាវសូមឲ្យមេដឹកនាំនៃគណៈបកនយោបាយដែលត្រៀមនឹងមានអាសនៈនៅក្នុងសភាបន្តការជួបគ្នាបន្ថែមទៀតដើម្បីបន្តរក្សាប្រពៃណីចាស់ទុំជាអ្នកនយោបាយកម្ពុជាស្វែងរកដំណោះស្រាយដោយមិនយកពលរដ្ឋធ្វើជាឧបករណ៍នៃល្បែងនយោបាយពាណិជ្ជករក៏អំពាវនាវចង់ឲ្យមានសន្តិភាពនិងស្ថិរភាពខណៈដែលនិស្សិតយុវជនកុំឲ្យមានបាតុកម្មកើតឡើងនោះក្រោយការបោះឆ្នោតហ្នឹងគណៈបកដែលឈ្នះឆ្នោតទាំងពីរគឺគណៈបកដែលមានសម្លេងច្រើននិងគណៈបកដែលមានសម្លេងបន្តហ្នឹងគាត់អាចចរចាគ្នាដោះស្រាយគ្នាលឿនប៉ុណ្ណាដើម្បីបង្កើតរដ្ឋាភិបាលថ្មីរដ្ឋសភាថ្មីនិងរដ្ឋាភិបាលថ្មីបានល្អកាលណាវាល្អកាលណាជាបាទសូមអំពាវនាវជូនចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាកុំចូលរួមជាមួយនឹងការអំពាវនាវរបស់គណៈបព្វប្រឆាំងក្នុងការចូលរួមធ្វើបាតកម្មឲ្យសោះពីព្រោះខ្ញុំគិតថាការធ្វើបាតកម្មមិនមែនមាននិយាយថាភាពចំណេញមកដល់ប្រទេសជាតិនោះឡើយគឺអាចធ្វើឲ្យប្រទេសជាតិមានការបែកបាក់ចាយើងវិលមកកាន់ការពិស្ដារព័ត៌មានសម្រាប់ថ្ងៃនេះចាហើយបន្តិចទៀតលោកហ៊ុយវណ្ណៈលោកនឹងរាយការណ៍ជូនអំពីការវិវត្តចុងក្រោយអំពីស្ថានភាពរបស់ប្រទេសកម្ពុជាក្រោយការបោះឆ្នោតប៉ុន្តែយើងមានព័ត៌មានថ្មីមួយសិនចាគឺថានៅថ្ងៃនេះកាសែត Associated Press របស់អាមេរិកបានចេញផ្សាយថាសហរដ្ឋអាមេរិកមានការផ្អាកសហប្រតិបត្តិការយោធាជាមួយនឹងកម្ពុជាហើយអ្នកនាំពាក្យរបស់ក្រសួងការបរទេសអាមេរិកនោះក៏បានបញ្ជាក់ផងដែរថាមិនជឿថាព័ត៌មាននេះពិតទេហើយនៅថ្ងៃនេះដដែលចាខាងក្រសួងការពារជាតិគឺឯកឧត្តមសេនីយ៍ឯកនឹមសុវត្ថិអគ្គនាយកនៃអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការបរទេសចាឯកឧត្តមក៏បានចេញមកបដិសេធអំពីព័ត៌មាននេះថាជាព័ត៌មានមិនពិតហើយហើយអាដាមក៏បញ្ជាក់ទៀតផងដែរថាកិច្ចសហប្រតិបត្តិការយោធារវាងសហរដ្ឋអាមេរិកនិងកម្ពុជាចារឿងតកតងនឹងយោធានេះនៅតែមានគ្រាន់តែមានការពន្យាពេលបន្តិចដោយសារតែមានបញ្ហាបច្ចេកទេសតែប៉ុណ្ណោះចាហើយជាបន្តសូមអញ្ជើញលោកអ្នកតាមដានប្រសាសន៍របស់អាដាមនឹមសុវត្ថិដែលអាដាមបញ្ជាក់បន្ថែមអំពីគម្រោងសហប្រតិបត្តិការរវាងយោធាកម្ពុជាហើយនិងសហរដ្ឋអាមេរិកគឺសូមបញ្ជាក់ថាកិច្ចសហប្រតិបត្តិការរបស់យើងរវាងកម្ពុជាជាមួយនឹងដៃគូប្រតិបត្តិការអន្តរជាតិផ្នែកយោធានេះក៏ដំណើរការទៅយ៉ាងសកម្មទៅតាមផែនការគ្រប់ដែលយើងមានជាមួយនឹងបណ្ដាភាគីដៃគូទាំងអស់នៅលើគ្រប់វិស័យទៅតាមផែនការនៅក្នុងផែនការឆ្នាំរួមទាំងផែនការដែលយើងមានលម្អិតទៅតាមត្រីមាសឆមាសរួមទាំងកិច្ចសហការដើម្បីបង្កើននៅសមត្ថភាពការងារវិជ្ជាជីវៈការពង្រឹងនៅកម្រិតនៃការចូលរួមនៅក្នុងវិស័យការពារជាតិនិងវិស័យសហការនៅក្នុងតំបន់ចំណុចដែលខ្ញុំចង់លើកឡើងបញ្ហានេះគឺមានសារៈសំខាន់ដោយសារមានព័ត៌មានខ្លះដែលបានលើកឡើងថ្មីបំផុតដែលតាក់ទងជាមួយទៅនឹងព័ត៌មានថាមានកិច្ចសហប្រតិបត្តិការផ្នែកយោធាមួយចំនួនបានត្រូវផ្អាកឬក៏ត្រូវលុបនេះគឺជាព័ត៌មានមិនត្រឹមត្រូវហើយមិនពិតពីព្រោះផែនការដែលកំពុងដំណើរការយើងនៅមានកិច្ចការយ៉ាងល្អប្រសើរជាមួយនឹងដៃគូទៅតាមផែនការរបស់យើងដែលបានដាក់ដោយឡែកនៅក្នុងសភាពការបច្ចុប្បន្នដែលយើងឃើញមាន
កិច្ចការទាំងឡាយនេះគឺមាននៅផែនការខ្លះតែប៉ុណ្ណោះដែលយើងត្រូវពន្យាពេលដើម្បីធ្វើតែប៉ុណ្ណោះដើម្បីប្រតិបត្តិទៅតាមគោលការណ៍របស់រាជរដ្ឋាភិបាលនិងសភាពការបច្ចុប្បន្ននេះគឺជាចំណុចទី2ដែលខ្ញុំចង់បញ្ជាក់កន្លងមកយើងមានការជួបជាមួយនឹងបណ្ដាអនុព័ន្ធយោធានានាដើម្បីពង្រឹងហើយនឹងដៃគូនានាជាបន្តបន្ទាប់ហើយដំណើរការជាប្រក្រតីនិងនិរន្តរភាពនៃកិច្ចសហការរបស់យើងគឺនៅតែប្រព្រឹត្តទៅយ៉ាងល្អប្រសើរទៅតាមផែនការជាក់ស្ដែងដែលយើងមានទៅតាមគម្រោងដែលបានដាក់នៅក្នុងផែនការឆ្នាំផែនការ3ឆ្នាំនិងកន្លែងខ្លះដែលយើងមាននៅក្នុងផែនការ5ឆ្នាំចាស់បើតាមដឹងព្រោះព័ត៌មានដឹងគឺថាកិច្ចសហប្រតិការយោធារវាងកម្ពុជាសហរដ្ឋអាមេរិកនឹងមានទំហំទឹកប្រាក់ប្រមាណជាក្នុងរង្វង់$70 លានសហរដ្ឋអាមេរិកនៅក្នុងមួយឆ្នាំទៅលើគម្រោងផ្សេងគ្នាហើយអាដាមនឹមសម្បត្តិនឹងបញ្ជាក់បន្ថែមចា៎ប្រាក់ពិតប្រាកដគឺយើងពុំបានគ្រប់គ្រងទាំងស្រុងទេពីព្រោះជំនួយគឺមានច្រើនប្រភេទគឺមានជាសម្ភារៈមានជាវគ្គវឹកវើហើយនឹងមានជាចំណែកនៃហៅថាការបណ្ដុះបណ្ដាលនានារួមទាំងការជួយជាដៃគូផ្សេងមានច្រើនប្រភេទអាចនិយាយថាច្រើនប្រភេទនៅក្នុងនោះក៏មានច្រើនបែបប្រភពដែលអំពីសហរដ្ឋអាមេរិកខ្លួនឯងពីព្រោះជំនួយខ្លះគឺយើងបានហៅថាជងជាមួយនឹងការឧបត្ថម្ភគ្នាទៅមកនៅក្នុងកិច្ចសហប្រតិបត្តិការលំហាត់ដែលវឹកវើទៅលើវិជ្ជាជីវៈដូចជាផ្នែកកសាងកងប្រតិបត្តិការរក្សាសន្តិភាពជាដើមដែលយើងធ្លាប់បានធ្វើជាមួយគ្នាមានខាងផ្នែក G-point ដែលជាប្រភពមួយរបស់ផ្នែក G-point ជំនួយខ្លះដែលតាក់ទងជាមួយនឹងផ្នែក FMF គឺវាមានប្រភពមួយផ្សេងទៀតដែលមានទំហំទឹកប្រាក់មួយដែលកម្រិតដែលឡែកជំនួយមួយទៀតដែលហៅថា State Partnership Program កម្មវិធីជំនួយដៃគូនេះគឺក្រសួងការពារជាតិយើងបានធ្វើជាមួយនឹងឯកភាពជាមួយនឹងរដ្ឋ Idaho របស់សហរដ្ឋអាមេរិកជំនួយនោះក៏មានប្រភពអំពីរដ្ឋ Idaho ដែលមានវិស័យផ្សេងផងដែរដូចជាផ្នែកខាងជួសជុលគ្រឿងយន្តផ្នែកតាក់ទងជាមួយនឹងការបណ្ដុះបណ្ដាលទៅលើការវឹកវើគ្រោះមហន្តរាយមួយផ្នែកទៅហើយមួយផ្នែកទៀតពាក់ព័ន្ធជាមួយនឹងការបណ្ដុះបណ្ដាលនិងការពង្រីកសមត្ថភាពដែលនៅក្នុងក្របខ័ណ្ឌដែលគេហៅថា IMET program នៅក្នុងនោះគឺមានការបញ្ជូនទៅបណ្ដុះបណ្ដាលទទួលសិក្ខាកាមរបស់យោធារបស់យើងដែលត្រូវទៅរៀននៅសហរដ្ឋអាមេរិករួមទាំងការទទួលនៅក្រុមការងាររបស់សហរដ្ឋអាមេរិកសម្រាប់ទស្សនកិច្ចនានានៅកម្ពុជាយើងផងដែរអញ្ចឹងគឺវាមានច្រើនប្រភេទហើយវាមានច្រើនប្រភពចាដូច្នេះតាមរយៈប្រសាសន៍របស់អាដាមនឹមសវ័តបានបញ្ជាក់ហើយថាចំពោះកិច្ចសហប្រតិការរវាងយោធាកម្ពុជានិងសហរដ្ឋអាមេរិកមិនមានការប្រែប្រួលទេគឺនៅរក្សាដដែលចាយើងនឹងទំនាក់ទំនងជាមួយនឹងចាយើងមានអ្នករាយការណ៍របស់យើងចាលោកហ៊ុយវណ្ណៈថ្ងៃនេះលោកនឹងធ្វើសេចក្តីរាយការណ៍អំពីការវិវត្តចុងក្រោយលទ្ធផលបោះឆ្នោតហើយរងចាំរូបភាពចាជំរាបសួរលោកហ៊ុយវណ្ណៈចាបាទសូមជំរាបសួរនរដ្ឋបាទចាលោកហ៊ុយវណ្ណៈការពីម្សិលមិញចាខាងគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានផ្សាយនៅលទ្ធផលឆ្នោតបណ្ដោះអាសន្នហើយបញ្ជាក់អំពីតែសម្លេងឆ្នោតប៉ុណ្ណោះមិនទាន់បានបញ្ជាក់អំពីអាសនៈទេតាមមកទល់ពេលនេះសភាពការវិវត្តដល់ណាហើយចាពេលនេះចាបាទជាការពិតគឺថាលទ្ធផលគឺ19ខេត្តនៅលើខេត្តក្រុង24គណៈបព្វជិនទទួលបានសម្លេងឆ្នោតច្រើនបើទោះបីជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតមិនទាន់បានបែងចែកអាសនៈក៏ដោយប៉ុន្តែយោងតាមចំនួនសន្លឹកឆ្នោតនេះការកណនាគឺថាมันមានអ្វីប្រែប្រួលទេគឺគណៈបព្វជិនកម្ពុជាទទួលបាន68អាសនៈចា៎ហើយគណៈបកសង្គ្រោះជាតិនឹងបាន55អាសនៈដូច្នេះនេះជាការវិវត្តហើយមកដល់ថ្ងៃនេះមកដល់ម៉ោងនេះយើងបានជួបអាយដាមទេពនិថាលោកបានបញ្ជាក់ថាមិនទាន់ទទួលបានពាក្យបណ្ដឹងណាមួយស្ដីអំពីការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនោះទេហើយតាមនីតិវិធីគឺគួរជួបបើកពេលឲ្យ72ម៉ោងនៅក្នុងរយៈពេលនេះដើម្បីឲ្យគណៈបកណាមួយដែលអាចជំទាស់នៅក្នុងលទ្ធផលនៃការប្រកាសនៃការបោះឆ្នោតនេះប៉ុន្តែអ្វីដែលយើងប្លែក
ហើយរឿងនេះគឺថាធ្លាប់កើតឡើងគឺគណៈបកជំទាស់គណៈបកសង្គមជាតិបានជំទាស់ទៅនឹងលទ្ធផលនេះហើយចា៎នឹងជារឿងអ្នកដែលឈ្នះអបអរសាទរអ្នកដែលចាញ់ជំទាស់ប៉ុន្តែជំទាស់នេះវាមានទស្សនវិជ្ជាដែលយើងឃើញថាវាស្មុគស្មាញមិនមែនតែត្រឹមបញ្ហានៃការបោះឆ្នោតប៉ុន្តែយើងឃើញទស្សនវិជ្ជានយោបាយនិងស្ថិរភាពសង្គមដែលមានការព្រួយបារម្ភពីព្រោះនៅកាសែតភ្នំពេញប៉ុស្តិ៍បានដាក់ចំណងជើងធំគឺថាបកប្រឆាំងទម្លាក់ការទទួលខុសត្រូវទៅលើគោជបរឿងនេះមិនត្រឹមតែយើងថាទម្លាក់ទេប៉ុន្តែវាមានចរន្តនៃការទាញឲ្យយន្តការនេះវាបន្ថែមទៅលើអ្វីដែលទិដ្ឋភាពច្បាប់និងយន្តការធ្លាប់ប្រព្រឹត្តទៅនឹងធ្វើទៅបានទីមួយគឺថាគាត់ទាញឲ្យមានយន្តការនៃការដោះស្រាយចម្រុះដែលមានអង្គការសង្គមស៊ីវិលអង្គការសហប្រជាជាតិហើយក៏មានចលនាមហាជននៅក្នុងការតវ៉ាបញ្ហាស្លឹកឆ្នោតនេះដែរហើយអ្វីដែលច្បាស់នោះគឺថានៅក្នុងកាសែតលោកបានបញ្ជាក់ថាគឺគោជបត្រូវតែទទួលខុសត្រូវជាដាច់ខាតចំពោះការតវ៉ាឬការបះបោរណាមួយដែលអាចបណ្ដាលឲ្យមានអស្ថិរភាពនយោបាយបាទពាក្យនេះគឺការតវ៉ានិងការបះបោរយើងឃើញអំពីគោលដៅបំណងដែលតំណាងមេដឹកនាំគណៈបកជំទាស់លោកបានបញ្ជាក់នៅក្នុងនេះគឺមិនត្រឹមតវ៉ាទេគឺការបះបោរបើតវ៉ាវាបង្កប់អាចរូបភាពសន្តិវិធីតែការបះបោរច្បាស់ណាស់នេះហើយដែលឃើញរូបភាពមកខាងទៀតត្រូវរៀបចំខាងទប់ស្កាត់ការបះបោរនេះវាអាចមានជនឆក់អាកាសឬក៏បាតកោទីហោពីព្រោះពាក្យបង្កប់តវ៉ានឹងការបះបោរគឺពាក្យនេះគឺធ្ងន់ហើយធ្វើឲ្យមានការព្រួយបារម្ភអ្វីដែលសំខាន់បើយន្តការនេះដាក់ត្រឹមគោជបដាក់ត្រឹមក្រុមប្រឹក្សាធម្មនុញ្ញហើយគណៈបកទាំងពីរជជែកនៅក្នុងក្របខ័ណ្ឌនេះប្រជាជនគាត់ចាំតែទទួលលទ្ធផលទេគាត់អត់ចាំបាច់នៅក្នុងអ្វីដែលហៅថាតវ៉ានិងបះបោរដូច្នេះយើងឃើញថាសភាពចុងក្រោយនេះវាធ្វើឲ្យមានសំណួរផងចម្ងល់ផងនឹងការបារម្ភពីទៅលើជំហរគណៈបកនយោបាយបាទចាចុះចំពោះខាងផ្នែកខាងអង្គការសង្គមស៊ីវិលវិញតើពួកគាត់មានប្រតិកម្មយ៉ាងណាដែរចាបាទថ្ងៃនេះយើងបានជួបខាងសង្គមស៊ីវិលហើយមែនតើទៅពេលដែលជួបក៏អាណិតគាត់ដែរគាត់ថានិយាយជាមួយ CNC ច្រើនទៅគេថាត្រូវ CVP គណៈបកប្រជាជនទិញហើយចាហើយគាត់ធ្វើការខាងបោះឆ្នោតគឺលោកបណ្ឌិតហងពធាខ្ញុំសូមអនុញ្ញាតនិយាយត្រង់ឲ្យពាក្យនេះគាត់ថាពេលជួប CNC ច្រើនពេកទៅគេចោទគេស្ដីឲ្យថាចូលគណៈបកប្រជាជនហើយគណៈបកយុទ្ធកម្ពុជាទិញថាទិញក្បាលអញ្ចឹងចុះពាក្យនេះអាក្រក់ស្ដាប់ប៉ុន្តែលោកនៅបន្តនិយាយហើយសង្ឃឹមថាលោកហងពធានឹងបន្តផ្ដល់ព័ត៌មាននេះរឿងដែលខ្ញុំបានជួបលោកបណ្ឌិតហងពធាត្រង់ថាម្សិលមិញខ្ញុំបានរាយការណ៍ថាសង្គមស៊ីវិលចង់មានយន្តការមួយដាក់ខ្លួនចូលទៅក្នុងអ្នកបច្ចេកទេសនៅក្នុងការដោះស្រាយបញ្ហាដូចខ្ញុំបានជម្រាបជូនអំពីទស្សនវិជ្ជានៃការដោះស្រាយឥឡូវគឺថាវាថែមទៅលើសមាជិកចូលរួមអញ្ចឹងក៏មានដាក់សំណួរថានៅពេលដែលសង្គមស៊ីវិលចង់ចូលរួមជាអ្នកបច្ចេកទេសសំណួរសួរថាអ្វីដែលជាគោលដៅពិតប្រាកដរបស់សង្គមស៊ីវិលចង់បានអីកាលណាកន្លងមកសង្គមស៊ីវិលត្រឹមជាអ្នកសង្កេតការទេចាមិនមានជាអាជ្ញាធរមិនមានចង់បានអំណាចទេដូច្នេះអ្វីដែលសង្គមស៊ីវិលចង់ចូលទៅក្នុងហ្នឹងមានន័យថាសង្គមស៊ីវិលចង់បានអំណាចដែរឬយ៉ាងម៉េចនេះជាសំណួរប៉ុន្តែយើងស្ដាប់លោកបណ្ឌិតហងពធាគាត់បកស្រាយថាម៉េចចំពោះជំហរគាត់អង្គការ Netflix ចង់បានចូលរួមនៅក្នុងដំណើរការនៃការដោះស្រាយបញ្ហាក្រោយការបោះឆ្នោតនោះបាទប្រសិនបើដំណើរការបោះឆ្នោតមួយដែលមានភាពល្អប្រសើរខ្ញុំគិតថាអង្គការសង្គមស៊ីវិលបំពេញតួនាទីតាមដែលអ្វីក៏ចបលោករៀបចំគឺជាអ្នកសង្កេតការបោះឆ្នោតបាទប៉ុន្តែនៅពេលដែលក្រោយការបោះឆ្នោតហើយមានភាពមិនត្រូវរូវគ្នារវាងគណៈបកនយោបាយដែលប្រកួតប្រជែងហើយការព្យាយាមដោះស្រាយរបស់កជបឬក៏ស្ថាប័នពាក់ព័ន្ធមិនបានសម្រេចខ្ញុំគិតថាសង្គមស៊ីវិលគួរតែដើរតួនាទីជាអ្នកស្វែងរកការពិតមួយនៅចន្លោះគណៈបកនយោបាយទាំងអស់បានន័យថាបើគណៈបកណាមួយលោកលើកជាបញ្ហាថាមានភាពមិនប្រក្រតីឬមិនត្រឹមត្រូវសង្គមស៊ីវិល
ស្វែងរកព័ត៌មាននោះដើម្បីបញ្ជាក់ជូនទៅសាធារណជនវិញថាតើអ្វីដែលបានលើកឡើងឬក៏ជាការចាត់បង្កាន់ហ្នឹងជារឿងត្រឹមត្រូវឬក៏មិនត្រឹមត្រូវបាទខ្ញុំចង់និយាយថាបើសិនជារឿងហ្នឹងវាទៅដោយរលូនណាបាទសង្គមស៊ីវិលគ្រាន់តែអ្នកសង្កេតការធម្មតាបានហើយប៉ុន្តែបើសិនជាពាក់ព័ន្ធគណៈបកនៅតែដោះមិនចេញអញ្ចឹងមានតែសង្គមស៊ីវិលគួរតែចូលរួមបាទទៅក្នុងការជួយប៉ុន្តែត្រូវប្រកាន់នៅក្រមសីលធម៌អព្យាក្រឹតដាច់ខាតហើយជាអ្នកស្វែងរកការពិតជូនបាទប្រសាសន៍របស់លោកមនិតហងពធាចាប់អារម្មណ៍ចំណុចដែលថាអង្គការសង្គមស៊ីវិលធ្វើជាអ្នកស្វែងរកការពិតចា៎ពីព្រោះសប្តាហ៍នេះគឺថាបញ្ហាគ្រប់ដណ្ដប់ទាំងមូលទៅលើការបោះឆ្នោតតែម្ដងប្រជាជនបានសម្ដែងប្រជាធិបតេយ្យរួចហើយតាមរយៈការបោះឆ្នោតហើយក៏មិនគួរណាញុះញង់អុចអាលឲ្យប្រជាជនសម្ដែងការបោះបោដែរវាហួសផុតពីប្រជាធិបតេយ្យហើយខ្ញុំបាទនឹងធ្វើរាយការណ៍អំពីបទអធិប្បាយមួយពីរឿងនេះប៉ុន្តែរឿងដែលថាសង្គមស៊ីវិលធ្វើអ្នកស្វែងរកការពិតនេះខ្ញុំថាជួយបញ្ហាច្រើនគាត់អាចរកឃើញបញ្ហាហើយដាក់ចំហឲ្យឃើញថាបញ្ហាទំហំនៃបញ្ហាមានប៉ុណ្ណាជៀសវាងថាយកបញ្ហាមួយនៅក្នុងចំណោម100ធ្វើឲ្យខូចលទ្ធផលការបោះឆ្នោតខ្ញុំជឿថានេះជួយអ្វីដែលលោកបណ្ឌិតហងវិធាគាត់មានប្រសាសន៍នេះហើយបើរហូតមកពេលនេះអង្គការសង្គមស៊ីវិលដែលធ្វើការបោះឆ្នោតជួយបញ្ចេញរបាយការណ៍ហ្នឹងបញ្ជាក់ថាទំហំនៃបញ្ហាហ្នឹងប៉ុណ្ណាខ្ញុំជឿថាជួយបង្រួមបញ្ហាទៅវិញដែលធ្វើឲ្យប្រជាជនយល់ច្បាស់អំពីបញ្ហាចា៎បាទហើយបានជើញចានាងខ្ញុំចង់ជម្រាបសួរលោកហើយវណ្ណៈផងដែរថាកន្លងមកពាក្យចចាមអារាមតែតែមានថានឹងមានបាតកម្មកើតឡើងតើមកទល់ពេលនេះតើអាចនឹងពិតទេថាបាតកម្មនឹងអាចមានពិតមែនចាបាទខ្ញុំមិនទាន់ឆ្លើយរឿងនេះពីព្រោះរឿងរបស់រឿងដូចខ្ញុំបានបញ្ជាក់ជូនប្រជាពលរដ្ឋលោកសំដែងប្រជាធិបតេយ្យរួចហើយតាមរយៈការបោះឆ្នោតនេះមានន័យគ្រប់គ្រាន់ហើយសម្រាប់សារហើយប្រជាពលរដ្ឋក៏បានបញ្ជាក់ហើយថារដ្ឋាភិបាលសភានីតិកាលទី5នេះមិនមានជាសភាតែមួយដាច់ខាតគឺសភាដែលមានពីរបកដូច្នេះបើបកប្រឆាំងចង់តែឯងក៏ទៅរួចបកបានឈ្នះឆ្នោតច្រើនទៅតែឯងក៏ប្រហែលជាពិបាកប៉ុន្តែបើបានរួមគ្នានេះប្រហែលជាពុះសារនៃការបោះឆ្នោតបានដឹងឲ្យខ្ញុំនឹងបញ្ជាក់បន្ថែមពីលើរឿងនេះតែរឿងច្បាស់នោះគឺថាប្រជាពលរដ្ឋលោកបោះឆ្នោតសម្ដែងប្រជាធិបតេយ្យរួចហើយលោករងចាំតែការបំរើនិងពង្រឹងប្រជាធិបតេយ្យតទៅទៀតតែប៉ុណ្ណោះលោកប្រហែលជាខ្ញុំជាពលរដ្ឋដែរក៏អត់ត្រូវការបះបោរដូចអ្វីដែលមានបញ្ជាក់នៅក្នុងកាសែតនោះដែរប៉ុន្តែជួបលោកបណ្ឌិតហងពធាក៏លោកបានពីនីវដែរលោកនឹងមានប្រសាសន៍សូមឲ្យបកទាំងពីរនឹងជជែកគ្នាពីព្រោះយន្តការនៅសល់តែគោលជបនៅសល់តែក្រុមប្រឹក្សាធម្មនុញ្ញហើយនឹងគណៈបកទាំងពីរទេគឺអ្វីនឹងអាចទៅបានជួបបណ្ឌិតហងពធាសិនបាទតាមច្បាប់គឺ72ម៉ោងក្រោយត្រូវដាក់ពាក្យបណ្ដឹងប៉ុន្តែយើងទទួលព័ត៌មានថាកោចបលោកទទួលបានពាក្យបណ្ដឹងតិចមែនតែនប៉ុន្តែសកម្មភាពនៅខាងក្រៅវិញហាក់ដូចជាមានការពុះកញ្ជ្រោលខ្លាំងអញ្ចឹងបើគិតតាមនីតិវិធីគឺផុតពេលដាក់ពាក្យបណ្ដឹងហើយបាទប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺស្ថាប័នពាក់ព័ន្ធគួរតែបង្ហាញនៅករណីដែលខ្លួនបានរកឃើញដូចជាភាពមិនប្រក្រតីហើយផ្ដល់ជូនទៅកោចបហើយកោចបដែលមានទូនាទីរៀបចំដំណើរការបោះឆ្នោតទោះបីមិនមានពាក្យបណ្ដឹងក៏ដោយក៏ត្រូវតែស្វែងរកការពិតមួយស្វែងរកដោះស្រាយនៅរាល់ករណីទាំងឡាយដែលយើងមើលទៅមានភាពពុះកញ្ជ្រោលនៅក្នុងសង្គមឧទាហរណ៍ថាអ្នកទទួលបន្ទុកការងារយុត្តិធម៌ប្រសិនបើមានអំពើឃាតកម្មមួយស្លាប់ហើយក៏មិនត្រូវចាំបាច់គេប្តឹងដែរបានន័យថាខ្លួនមានទូនាទីត្រូវតែស្វែងរកការពិតស្វែងរកយុត្តិធម៌ជូនជនរងគ្រោះផងដែរបាទលោកបណ្ឌិតថ្មីនេះមានការអំពាវនាវរបស់មេដឹកនាំគណៈបកប្រឆាំងនឹងឲ្យមានការចូលរួមធ្វើបាតកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតសម្រាប់លោកបណ្ឌិតជាតំណាងអង្គការ NGO មួយដែលចូលរួមសង្កេតការណ៍ការបោះឆ្នោតហ្នឹងតើយល់យ៉ាងម៉េចដែរចំពោះការអំពាវនាវឲ្យមានបាតកម្មធំបែបនេះឡើងបាទខ្ញុំថាទី1ការអំពាវនាវបាតុកម្មនេះវាគ្រាន់តែជាខ្លឹមសាររបស់មេក្រុមឬក៏មេដឹកនាំប៉ុន្តែការចូលរួមបាតុកម្មនោះអាចថាជាចលនាមនុស្ស
អាចតិចឬច្រើនអញ្ចឹងប្រសិនបើមានការធ្វើបាតុកម្មខ្ញុំគិតថារដ្ឋាភិបាលត្រូវប្រឈមជាមួយនឹងបញ្ហាពីរបញ្ហាទី1ថាតើរដ្ឋាភិបាលនឹងត្រូវរក្សាឲ្យបាតុកម្មនឹងនៅបញ្ចេញមតិយោបល់ទៅតាមអ្វីដែលខ្លួនចង់ធ្វើដែរឬអត់ហើយទី2ឬមួយក៏រដ្ឋាភិបាលត្រូវធ្វើការតបតឬក៏រំលាយបាតុកម្មនោះអញ្ចឹងប្រសិនបើមានការតបតឬក៏ព្យាយាមធ្វើមិនឲ្យមានបាតុកម្មវាអាចនឹងឈានទៅរកការប៉ះពាល់ខាងរាងកាយឬក៏ហិង្សាហើយបើមានហិង្សាហើយវាអាចមានអស្ថិរភាពឬក៏សន្តិសុខសង្គមដែលក្នុងនាមសង្គមស៊ីវិលខ្ញុំសូមលើកឡើងនៅសេចក្តីអំពាវនាវសូមឲ្យមេដឹកនាំនៃគណៈបកនយោបាយដែលត្រៀមនឹងមានអាសនៈនៅក្នុងសភាបន្តការជួបគ្នាបន្ថែមទៀតដើម្បីបន្តរក្សាប្រពៃណីចាស់ទុំជាអ្នកនយោបាយកម្ពុជាស្វែងរកដំណោះស្រាយដោយមិនយកពលរដ្ឋធ្វើជាឧបករណ៍នៃល្បែងនយោបាយចាលោកវណ្ណៈលោកបណ្ឌិតហងពុធាបានបញ្ជាក់អំពីយន្តការដោះស្រាយដោយសន្តិវិធីហើយប៉ុន្តែនេះខ្ញុំនៅតែចង់បានចម្លើយអំពីលោកថាតកតងទៅនឹងរឿងពាក្យចាមអារាមនោះតើមានពិតឬទេនោះចាសូមអញ្ជើញបញ្ជាក់បន្ថែមចង់និយាយថាពាក្យចាមអារាមរឿងបាតកម្មចាបាតកម្មចាខ្ញុំគាំទ្រប្រសាសន៍លោកបណ្ឌិតហងពុធាគឺថាជំរុញឲ្យគណៈបញ្ញយោបាយទាំងពីរហ្នឹងធ្វើការឲ្យអស់លទ្ធភាពទី1គឺដាក់បញ្ហាទំហំបញ្ហានោះឲ្យឃើញទៅគឺវាស្រួលហើយសប្តាហ៍នេះគឺយើងយកបញ្ហាមកគ្របដណ្ដប់លទ្ធផលចានឹងដែលជាធ្វើឲ្យស្រអាប់នៅក្នុងដំណើរការក្រោយការបោះឆ្នោតនេះទី2កិច្ចប្រឹងប្រែងនៅក្នុងយន្តការដោះស្រាយទិដ្ឋភាពច្បាប់មិនទាន់ធ្វើអស់លទ្ធភាពនៅឡើយទេដូច្នេះការបំផុសឲ្យមានបាតកម្មការរុញឲ្យមានការបះបោវាលឿនពេកសម្រាប់កលតិស័កនេះហើយនេះភាគីម្ខាងគិតប៉ុន្តែត្រូវចាំថាភាគីម្ខាងក៏មានការគិតគូរដូចគ្នាម្ខាងរុញម្ខាងទៀតក៏ត្រូវទប់ដែរនេះជារឿងជាក់ស្ដែងពពួកត្រូវការរក្សាស្ថិរភាពសន្តិសុខសម្រាប់ប្រទេសជាតិជាកាតព្វកិច្ចហើយរឿងដែលថាមានឬមិនមានខ្ញុំជឿថាវាអាស្រ័យទៅលើប្រជាពលរដ្ឋទាំងអស់ទុកឲ្យតែមនុស្ស2នាក់ទៅស្រែកអត់បញ្ហាស្រែកចុះស្រែកឡើងឈប់ដូចតែគ្នាសំខាន់គឺពលរដ្ឋជាម្ចាស់ឆ្នោតដែលលោកបានសម្ដែងប្រជាធិបតេយ្យតាមការបោះឆ្នោតហើយចាំមើលដោះស្រាយថាម៉េចចប់ចង់អ្នកណាទៅណានេះខ្ញុំមិននេះពីព្រោះសិទ្ធជាការសិទ្ធសម្ដែងជាទស្សនៈរបស់ខ្ញុំគឺថាប្រជាពលរដ្ឋលោកជាអ្នកសម្រេចហើយបើលោកគ្រប់គ្រងថាអ្វីដែលជាសុខអ្វីដែលចំណេញអាហ្នឹងគឺត្រឹមត្រូវហើយរឿងមួយដែលខ្ញុំចាប់អារម្មណ៍តាក់ទងរឿងនេះមានបេក្ខជនបណ្ឌិតម្នាក់នៅសាកលវិទ្យាល័យចក្រភពអង់គ្លេសខ្មែរយើងទេគាត់បានទៅសេរឿងមួយគាត់ថាពាក្យចាមអារាមការលើកគេថាការញុះញង់ហ្នឹងគឺបង្កឲ្យមានចំនួនពីព្រោះកន្លងមកគឺថាតាំងពីថ្ងៃបោះឆ្នោតចប់ភ្លាមពាក្យចាមអារាមគឺកើតឡើងពីការបាតកម្មការបះបោកើតឡើងហើយខ្ញុំសូមលើកចំណុចរបស់គាត់ថាសឹងតែរឿងធម្មតាហើយដែលសង្គមកម្ពុជារស់នៅក្នុងហេតុការណ៍មិនពិតហើយទីបញ្ចប់ភាពស្លូតត្រង់ភាពស្មោះត្រង់របស់ប្រជាជនកម្ពុជានិងប្រទេសជាតិស្ថិតនៅក្នុងភាពគ្រោះថ្នាក់នេះចំណុចមួយទៀតគាត់លើកឡើងដែរគាត់ថាវាជារឿងមិនស័ក្តិសមទាល់តែសោះដែលគណៈបកនយោបាយណាមួយយកប្រជាជនឲ្យប្រឈមមុខទៅនឹងស្ថានភាពវឹកវរបែបនេះហើយមួយទៀតគាត់លើកថាប្រជាជនបានប្រើប្រាស់ប្រជាធិបតេយ្យតាមរយៈបោះឆ្នោតរួចហើយអញ្ចឹងមិនត្រូវធ្វើយ៉ាងណាឲ្យមានការបះបោនោះទេការប្រើចំនួនមកដោះស្រាយនឹងនាំមកប្រទេសជាតិឲ្យធ្លាក់ក្នុងរណ្ដៅអវិជ័យឬធ្លាក់ទៅក្នុងសម័យមួយដែលស្ថិតក្នុងអស្ថិរភាពទៅក្នុងសង្គមនឹងកើតឡើងអស្ថិរភាពម្ដងទៀតហើយក្រោយពីប្រទេសយើងពីព្រោះសំទោសប្រទេសយើងក៏បានជួបប្រទះនៅចំនួនផ្ទៃក្នុងសង្គ្រាមរ៉ាំរ៉ៃនិងអំពើបល្ល័ង្កពិសាសរួចមកហើយគាត់ក៏បានលើកឡើងដែរថាប្រជាជនកម្ពុជាគ្រប់ស្រទាប់វណ្ណៈទាំងអស់គួរចាំថាខ្លួនគឺជាម្ចាស់នៃប្រទេសមិនគួរត្រូវទទួលរងក្នុងស្ថានភាពណាមួយដែលជាការញុះញង់ពីសំណាក់គណៈបកនយោបាយណាមួយរួមទាំងគណៈបកកំពុងកាន់អំណាចនិងគណៈបកជំទាស់នោះឡើយមានន័យថាយើងត្រូវតែម្ចាស់
từ lư bờ tê bỏ dương thôi na sọc vì pro dương ở trong khơi nẹt chủng ngư nẹt độ buôn được không mình tì pet hỏi nợ phum lư sầm lên clong khạchนี่คือชีวรัตมันจังเลยได้ป่ะจ้าให้เยอะจะจงกล้าวจะลงมีอะไรเป็นไทม์เต้จ้ะจงกล้าวนี่ยังตัวบ้านการทลายการออกอซาโต้หรือว่าสมาคมเช้านะไงนี่เตะตัวในการหลัดพอชนะรอสันมีสมาคมสับประกรรมโกสมาคมตีเนเงียติจอกัมพูชีสมาคมผู้ยินดีทานกัมพูชีชมอ่านแต่ชมูทำดองให้คลำซารวมมีแต่มวยเตะครั้งนู้นก็มีสมาคมติจออาซีแปซิฟิกกัมพูชีมีสมาคมกันโนตรตรงอาชีวกรรมกับปงพายซูจิงจงคณีถึงอันนี้บานทลายออกอซาโต้จมพูตำนานการบอชนาชื่อตังตำนานเรียนในการที่ปรามนี่ให้สมเอากัมพูชียื่นเดซาบานในรูปเพียบเชียประเทศอัจฉริยะประเทศดสระปรำไพรดำใบเตะเตียนก็เป็นเรื่องกัจจานุเพียบกัมพูชีจีบเตสันเพียบประเทศกูไอสลันจะเลยชาอันตรจิตนี่เชียวไว้ได้การแถลงการจองบ้านป่ะจะสมอก้นเราเคยเป็นสำหรับสิ่งใดในการในไงนี่จ้ะบ้านสมกรุบดีป่ะจะสมจุ่มดี จ้ายังมีปอร์เมียนเจียบรรท้อติดได้จะคือก่อนลองมอกกราวการบอชนายังบานเพื่อการชุบสมเพียจมวยนั่งจีบก็พร้อมแตงเนี่ยมันดัดต้นจิตราในขนมเตยการบเชียอมปีจำนวนบเราบอปกวัดแต่ต้นแต่นั่งจีบกรรมกราวการมุดนั่งกราวการบอชนาไทยในเป็นนี้ได้จะคือประเทศสหปอนเนี่ยนอมเจนอังกอกัมพูชีคือโลกยากรมสมุทรจะโลกยาก็บ้านเมียนประสาพงได้ทาวิสัยเสริงกอกัมพูชีนั่งมุนนั่งกราวการบอชนาในตายดำนาการหล่อเต้ก็เป็นใต้หลวงย่าจองเคยเนกณะปะชนะชนะนึงกณะปะดามินอาสนะในขนมรอดสเพียเฟื่อการจอจ้าดอสไรบรรท้อดอสไรปัญญาดาวสันติวิธีให้ก่อบ้านฉับเราห้าดำใบจุ่มรุ่นเศรษฐกิจกัมพูชีเอาดิจำราคลั่งชนิดต่อติดจ้ะปอร์เมียนเจียบมันต่อคือทางการปีมันเสริมมันไอ้ดอมอภิบาลกรงไอ้ดอมปาจิตวงบานกิจประชุมvớiจมวยนังข้างสลาคันใส่แก้วในไงนี้จะไอ้ดอมมันต่อจุดประชุมจมวยนังมนตรีในสลาคันแซนซอกกลุ่มแต่มวยเต้คือดอกใบการปีกรุบกรองสันซอกสันดับถนนจูประชีปรวันจะให้ไอ้ดอมก็บ้านมีประสาทในขนมอากาศในการประชุมทุกพองได้ทางการเงียสำคัญได้เติร์เฟอร์บรรทบิการบัชนาท์คือเดซาเทอร์พีนโยบายสันดับถนนซาเทอร์นะขนมเรียนธนีพนมเป้งก็โดยจีในตูเตียงประเทศให้ญาโทกรุบคันต่างอ๋อเติร์แต่คัดคอมเพื่อการเงียบำราประชีปรวัตบ้านอ๋อให้ลูกบำบัดเจ้าเลยอ๋อในยาบัดมันอ๋อจ้าสำหรับโลกลิสเบตอับบาคันแซนซกเป็นมันกับบ้านเฟื่อระบายกาพองได้ให้โลกบาดังทางขนมการยุติเนียกาโฆษณาบอชนาก็รอหมดนี้ขนมคันแซนซกแต่งมูดำนากาตื้อย่างอ้อตัวใบจะมีการมคันคลักก็ดาวจ้ะรัฐมนตรีกระทรวงอบรมอยู่จนนังไกลาคือไอ้ดำสุทธิคือบ้านอันเชิญเจียทับได้ในขนมปิธีบรบคูบเลือกที่ดับบุญในทีวีอันตรายชีสำหรับอยู่จนไงที่ดับบุญใส่ห้าได้ปรบทวนในอาวิจิสถานปัจจัยกเตะยังให้ทัศลายติดโนกรองประเทศบัดอยู่จนนังจำหน้าสระได้มีการโจรวมปีบรรดาองตุนเนียนังดำนางเนี่ยสำหรับสำรวจบอกองการสหประชาชาติในกัมพูชีพองได้จะให้ในขนมการนุไอ้ดำเอาสุดที่ดำมานำเปียนิ้วเอาอยู่จนได้เชื่อตั้งเปียงสโนว์ไซแต่งอ้อโจรวบแต่งอ้อขณีในขนมการไทยรัสซาสันติเพียบหนึ่งสันติโสดบสังคมดำใบอภิวัตประเทศกัมพูชียังให้จมูกขณีนี้พองได้จากไอ้ดำกับบ้านเลือกล่างปีการิจำราในเหตุการณ์จนาสัมปวนสลารีเหมือนตีเป็ดเนียเปปัจจุบันให้การิจำรานี่คือโดยซาแต่ประเทศยังมีสเตทเพียบนโยบายจ้ะไอ้ดอมคือบ้านเชื่อเชื่อทับได้การปิ่มสมัยในสลาเทคโนให้ในทั้งไงนี้ได้จ้ะสหปอนนิสิตปัญญาวมเชื่อทับไตในสลาเทคโนคือบ้านนำเปียวนิ้วเอาคณะปะนโยบายได้บ้านตัวอาสนะในขนมรัฐพีนิติการที่ปรามนั่งโจร่วมถ่ายซาสเตทเพียบนโยบายเป็นจ้ะจากขนมสันสัตซาปอร์เมียนจากคือดำนางสหปอนนิสิตปัญญาวมเชื่อทับไตกัมพูชีบ้านเพื่อการเปียวนิ้วเอาคณะปะประชาชนกัมพูชีนั่งคณะปะสังครุจิตโชเลสมาร์ได้บังรวมจิต
គោរពគោលការណ៍ប្រជាធិបតេយ្យនិងសេរីពហុបកដែលបានស្នើសុំឲ្យគណៈបកទាំងពីរទទួលបានអាសនៈនៅក្នុងរដ្ឋសភាជាតិនីតិកាលទី5ត្រូវគោរពឆន្ទៈប្រជាពលរដ្ឋដោយចូលរួមថែរក្សាស្ថិរភាពនយោបាយហើយនិងការអភិវឌ្ឍសង្គមកម្ពុជាចាហើយជាបន្តសូមអញ្ជើញលោកអ្នកតាមដានប្រសាសន៍អំពាវនាវរបស់អ្នកសង្កេតការណ៍កែផ្នែកយុត្តិធម៌ដែលតំណាងសហព័ន្ធគឺនៅក្នុងសហព័ន្ធនិស្សិតបញ្ញវន្តប្រជាធិបតេយ្យកម្ពុជាចាក្នុងនាមខ្ញុំជានិស្សិតហើយក្នុងនាមខ្ញុំជាកែផ្នែកយុត្តិធម៌ម្នាក់ជាអ្នកអង្កេតការណ៍ជាតិស្ថិតនៅក្នុងថ្ងៃបោះឆ្នោតនេះខ្ញុំសូមគាំទ្រនៅលទ្ធផលដែលកោជបលោកបានចេញលទ្ធផលការពីម្សិលមិញនៅថ្ងៃទី12គឺពិតជាត្រឹមត្រូវនិងយុត្តិធម៌និងមានតម្លាភាពនៅពេលដែលខ្ញុំអង្កេតការណ៍ហ្នឹងគឺខ្ញុំបានឃើញគ្រប់គណៈបកនយោបាយបានចូលរួមបោះឆ្នោតហើយក៏នៅស្ថិតនៅក្នុងពេលរាប់សិលឹកឆ្នោតផងដែរលោកពូគឺក្នុងពេលដែលអង្កេតការណ៍ហ្នឹងក្នុងគណៈបកមួយគឺ2 ទៅ 3 នាក់ចាក្នុងមួយការិយាល័យអញ្ចឹងស្ថិតនៅក្នុងការិយាល័យនីមួយៗគឺមានអ្នកអង្កេតការណ៍គ្រប់គណៈបកដែលស្ថិតនៅក្នុងមណ្ឌលបោះឆ្នោតអ្វីដែលយើងខ្ញុំចង់មាននិយាយចំពោះជូនចំពោះជនរួមជាតិក៏ដូចជាប្រជាពលរដ្ឋជាទូទៅក្នុងនាមពួកយើងខ្ញុំជាអ្នកសង្កេតការណ៍ក៏ដូចយើងក្នុងនាមយើងខ្ញុំជាសមាជិករបស់សហព័ន្ធនិស្សិតក្នុងនាមយើងជានិស្សិតខ្ញុំបាទសូមអំពាវនាវជូនចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាកុំចូលរួមជាមួយនឹងការអំពាវនាវរបស់គណៈបព្វប្រឆាំងក្នុងការចូលរួមធ្វើបាតកម្មឲ្យសោះពីព្រោះខ្ញុំគិតថាការធ្វើបាតកម្មមិនមែនមាននិយាយថាភាពចំណេញមកដល់ប្រទេសជាតិនោះឡើយគឺអាចធ្វើឲ្យប្រទេសជាតិមានការបែកបាក់ក្នុងនាមខ្ញុំជាអ្នកអង្កេតការណ៍ខ្ញុំសូមអំពាវនាវដល់យុវជនទាំងអស់គ្នាក៏ដូចជានិស្សិតទាំងអស់គ្នាសូមយកពេលវេលាមកសិក្សាវិញកុំជឿទៅតាមតាការឃោសនាធ្វើឲ្យខាតពេលវេលានិងចំណេះដឹងយើងសូមឲ្យប្រជាពលរដ្ឋទាំងអស់ទាំងអាជីវករទាំងបុគ្គលិកមន្ត្រីរាជការទាំងអស់ទាំងសិស្សសានិស្សិតនាងខ្ញុំគិតថាការដែលយើងធ្វើបាតកម្មនេះគឺជាការមួយដែលបំផ្លាញដូចថាយើងត្រូវតែរកគេហៅថាដំណោះស្រាយដោយសន្តិភាពចាកាលណាតែស្រុកយើងមានសន្តិភាពការដំណើរការនៃការអភិវឌ្ឍនៅក្នុងប្រទេសគឺមានភាពជឿនលឿនទៅមុខតែបើសិនជាយើងចូលរួមធ្វើបាតកម្មការបាតកម្មនេះគឺជាការបំផ្លាញពេលវេលាបំផ្លាញធ្វើឲ្យការច្បោកច្បល់ហើយនឹងអសន្តិសុខនៅក្នុងប្រទេសចាហើយអ្វីដែលយើងខ្ញុំចង់បានគឺសូមឲ្យប្រជាពលរដ្ឋទាំងអស់មេត្តារក្សានូវភាពស្ងៀមស្ងាត់សេចក្តីថ្លៃថ្នូរនៅក្នុងមូលដ្ឋានព្រមទាំងទីលំនៅរបស់បងប្អូនរៀងខ្លួនដើម្បីឲ្យសមត្ថកិច្ចក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ចទាំងអស់ចាត់ចែងនិងរៀបចំព្រមទាំងទៅដល់បកប្រឆាំងក៏ដូចជាបកគណៈបកដែលបានឈ្នះឆ្នោតក្នុងអាណត្តិថ្មីនេះជួបវិភាសានិងរៀបចំដើម្បីដោះស្រាយនៅវិបត្តិនយោបាយទាំងឡាយដែលកំពុងតែកើតមាននៅក្នុងប្រទេសកម្ពុជារបស់យើងខ្ញុំបាទចាប្រិមត្តទេសនិកជនយើងមានព័ត៌មានបន្តទៀតហើយមុននឹងសម្រាប់សូមអញ្ជើញទស្សនាខ្លឹមសារសំខាន់សម្រាប់វគ្គក្រោយចានៅវគ្គបន្ទាប់នឹងមានផ្សាយជូនអំពីប្រវត្តិភាពនៃសកម្មភាពសង្គមនយោបាយនិងសេដ្ឋកិច្ច